Ok, សួស្តីជនក៏ដូចជាមិត្តមកខាង K1 ហើយនៅមុខនេះគឺជាម៉ូដែល Samsung Note 20 Ultra 5G ដែលជាម៉ាស៊ីនដែលមាន RAM 12GB, Memory 256GB ហើយប្រើ chip ជា Snapdragon 865 5G ចាំម៉ាស៊ីននេះខ្លាំងដែលងាយស្រួលក្នុងការលេង game និងអស់ជាមួយនឹងកម្មវិធីធ្ងន់ធ្ងន់ហើយជាមួយក្រមវាគឺមានល្បឿនថតរហូតដល់ 120Hz គឺវាថតលឿនមែនតែនដែលមានឈ្មោះថា Dynamic AMOLED 2X ដែល support ជាមួយនឹង HDR 10+អញ្ចឹងការបង្ហាញវីដេអូគឺច្បាស់មាត់ល្អមែនទែនតែម្ដងហើយជាមួយក្រមវាគឺទំហំរហូតដល់ 6.9 អ៊ីងគឺធំមែនទែនហើយជាមួយថ្មវាក៏ធំដែរគឺទំហំរហូតដល់4500មីលីអែមពៀរម៉ោងដែលថ្មប៉ុណ្ណឹងគឺអាចប្រើបាន2ថ្ងៃដោយគ្មានបញ្ហាហើយជាមួយនឹងកាមេរ៉ាក្រោយវាមាន3គ្រាប់គឺទំហំរហូតដល់108មេហ្គាពិកសែលដែលជាលំដាប់ផងដែរដែលកាមេរ៉ាវាធ្វើការបានល្អមែនទែនជាមួយនឹងការថតរូបនិងការថតវីដេអូជាដើមហើយជាមួយម៉ាស៊ីនវាគឺមានការតនិជនប្រហាំផ្ទាល់គឺជាពេលកន្លះខែពេញអញ្ចឹងបើសិនជាមកចង់បានអាចតតងបានទៅលេខបិសាននៅខាងលើឬក៏ឆាភេផ្ទាល់ក៏បានឬទម្លាក់លេខនៅក្រៅវិញអូឌីបានដូចគ្នាហើយយើងក៏មានសេវាកម្មផ្ញើជូនមិនថានៅភ្នំពេញឬតាមបណ្ដាខេត្តទេឬចង់ផ្ទះហាងផ្ទាល់ក៏បានដែលទីតាំងយើងគឺនៅខាងកាសស្តុបពិភពនៅចាំពីស្តុបផាជា150ម៉ែត្រហើយយើងក៏មានសេវាកម្មបំលួនៅរុស្ស៊ីគឺត្រូវការឯកសារ2មានរញ្ញប័ណ្ណផ្លូវគូសាហើយធ្វើការក៏ត្រូវការឯកសារ3មានរញ្ញប័ណ្ណផ្លូវគូសាហើយដាក់ចាប់ខែអរគុណមកការទស្សនាវីដេអូជួបគ្នាវីដេអូក្រោយ